សួស្តីអ្នកគ្នាថ្ងៃនេះគឺខ្ញុំមកមុជទឹកឥឡូវខ្ញុំមុជទឹកហើយពេលមកដល់ពីផ្ទះយាយខ្ញុំវិញគឺខ្ញុំមុជទឹកព្រាមភ្លាមហើយមើលកវលខ្ញុំឯអូយពេចហ្មងអ្នកគ្នាហើយឥឡូវនេះគឺយើងចាប់ដើមសិតសក់ឥឡូវនេះយើងសិតចិត្តហើយអ្នកគ្នាឥឡូវនេះខ្ញុំកំពុងតែសិតចាសិតខ្វោកខ្វោកឲ្យលឿននេះចឹងកុំឲ្យវីដេអូនេះយូរវីដេអូឡើង2នាទីជាងណាអ្នកគ្នាប៉ុន្តែខ្ញុំជឿថាអ្នកគ្នាទ្រាំមើលឥឡូវនេះយើងចូលដល់វគ្គលាបប្រេងសក់អីអ្នកគ្នាឥឡូវយើងចុច3តំណក់ចាតោះ1 2 3ឥឡូវនេះយើងដាក់វាហើយគឺយើងចលីចលីវាមកដើម្បីលាបសក់យើងទៅតលាបដើម្បីបង្កើនភាពទន់រលាស់រលោងអីចឹងណាឥឡូវយើងក៏ថាចលីចលីវាមកឥឡូវនេះគឺចលីហើយដល់វគ្គលាបក្រែមលាបមាត់ចានិយាយទៅក្រែមនេះឡើងឆ្អិនឆ្អៅមកនេះកញ្ចក់អូយឥឡូវនេះយើងចាប់ផ្ដើមលាបឯណោះគ្នាខ្ញុំអត់ដឹងនិយាយពីអីនេះឥឡូវមើលវីដេអូតាមនឹងងខ្ញុំដាក់ម្លេងស៊ីនឲ្យណោះគ្នាទៅខ្ញុំជិលយកមាត់ប៉ាប់ប៉ាប់ស្អីហ្នឹងណាខ្ញុំលាបយកដៃខ្វេះខ្វេះហើយនេះហើយឥឡូវនេះខ្ញុំដើមលាបកមួនធីកាកមួនហ្នឹងគេហៅធីកាចឹងមែនអ្នកគ្នាគឺខ្ញុំអត់សូវដឹងដែរឥឡូវអ្នកគ្នាលាបតាប់តាប់ប៉ាប់ប៉ាប់វាចឹងមកឥឡូវនេះគឺយើងលាបប៉ាប់ប៉ាប់វាហើយចៃចាអ្នកគ្នាខនមើលប៉ុណ្ណឹងក៏ដឹងដែរឥឡូវនេះយកចាប់ដើមចលីក្បាលយើងចឹងណាចាវីដេអូនេះវល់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 មែនអ្នកគ្នាសូម្បីខ្ញុំនិយាយនេះចូលម្លេងក៏វល់វល់ដែរអូយអញមើលវីដេអូចៃទៅស្អីអញឥឡូវចាប់ដើមលាបលាបតតទៀតចាហើយមើលក្បាលដូចគេចាស់លោកអើយលោកឥឡូវនេះយើងចាប់ផ្ដើមជលីវាឲ្យវានេះអីចឹងនេះឥឡូវយើងជលីជលីមកណោគ្នាកុំខ្វល់ពីនរណាទាំងអស់ឥឡូវខ្ញុំជលីហើយមកទៅមុខខ្ញុំប៉ុណ្ណឹងបានអត់